ជាងកំប៉ុងតណាលើភ្នំសាហារ៉ាអ៊ុយតែសំណាងល្អមានទឹកច្រើនយើងអាចធ្វើការលោតទម្លាក់ខ្លួនទៅក្នុងទឹកបានយើងមិនខ្លាចស្លាប់ទេងាយតែស្លេសដូចឈួតចឹងអញខំភ័យអេយូយូម្ដងតហងអ៊ុយមានអ្នកដាក់សាញទៅមើលសិនអត់បានទេមករយៈនេះសបោខ្មោចលងលងវាវិញសិនចឹងអញឆ្កោខ្មោចចេះសេខ្មែរទេឯងមកចេះអាន Do not enter the range of sting អីគេអងអានេះ dangerous sting ហ្នឹងដកឯងណែអាណាគេឲ្យ design តែអញ្ចឹងហាស្អីគេកញ្ចក់3នៅមុខដូចប្រៃជីស្នុកនេះជីស្នុកមាន armor set មួយឈុតនេះថ្មីជ្រើងងាយផលិតហើយតាមបានពាក់ហើយក្នុងខាប់របស់យើងគឺមានសាច់ត្រីជាមួយនឹងដាវស្កលសមួយដើមរៀបគម្រងទៅកាប់ខ្មោចហើយឯងបញ្ចូលសិលីនេះអស់ខ្យល់មែនទេអ្នកគ្នាមានអត់ដហត់ហត់ថ្ងៃអាទិត្យទៅបាក់ដែរយើងត្រឡប់មកទីតាំងដើមហើយឥឡូវយើងកំពុងតែត្រៀមខ្លួនទៅកាប់ខ្មោចយើងមិនខ្វល់ថាវា dangerous អីទេតែអញត្រូវកែកើមានទៀនមានអីគេមានឈាមមានស្អីឬឈាម redstone ហ្នឹងហងអ្នកគេអ្នកអើហុយស្អីហ្នឹងអេវិធំតាមតាមដល់ណាតាមអើយអើយតាមអើយណាតា